អនុញ្ញាតជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះលុនបូរីជាអគ្គនាយករបស់ក្រុមហ៊ុន CGA ធ្វើយ៉ាងម៉េចដើម្បីឲ្យបងប្អូនអស់គ្នាលក់បានច្រើនតាមលទ្ធភាពដែលយើងចង់បាននឹងអាចទៅរួចថ្ងៃនេះខ្ញុំក៏សូមវាយតម្លៃខ្ពស់ទៅដល់សិក្ខាសាលានេះផងដែរមានន័យថាបងប្អូននឹងទទួលបានអត្ថប្រយោជន៍ជាច្រើនក្រៅតែពីទទួលបានចំណេះដឹងផ្ទាល់ពីវាគ្មិន speaker របស់យើងយើងនឹងមានឱកាសជួបជាមួយនឹងអ្នកលក់ដែលអញ្ជើញមកពីវិស័យផ្សេងៗគ្នាជាច្រើនទៀតអញ្ចឹងតាំងនាមឲ្យខ្ញុំជាវាគ្មិនម្នាក់នៅក្នុងថ្ងៃនោះសូមអញ្ជើញក៏ដូចជាលើកទឹកចិត្តឲ្យបងប្អូនអស់គ្នាមកចូលរួមជាមួយគ្នានៅក្នុងថ្ងៃទី 13 ខែមករាឆ្នាំ 2019នៅសាខាសាលា AII អតុលកុកផ្ទាល់ Thank you. So we will hope to see you guys there. Thank you very much.